ប្រសិនបើជាបុគ្គលដែលសន្សំបារមីដើម្បីបានត្រាស់ដឹងនៅសច្ចធម៌ជាដើមហ្នឹងគេថាឲ្យទានអត់មានស្ទាក់ស្ទើរទេហ្នឹងឲ្យទានអត់មានស្ទាក់ស្ទើរទេហ្នឹងឯងអញ្ចឹងនិយាយអំពីរឿងការឲ្យទានអញ្ចឹងបើតាក់ទងមួយពុញ្ញកិរិយាវត្ថុទាំង10ហ្នឹងទានអ្នកមយៈគឺបុណ្យសម្រាប់ដោយការឲ្យទានហ្នឹងគឺរមែងតែងតែចំណាយទ្រព្យធនហើយប៉ុន្តែដល់តាធម្មទេសនាមយៈណាបុណ្យសម្រាប់ដោយការស្ដាប់ធម៌ស្ដាប់ធម៌អត់អស់លុយទេណាញាតិញោមហីអស់លុយអត់អស់លុយមិនមិញអស់500 1000ដែរនោះហ្នឹងហើយអាហ្នឹងគ្រាន់តែជារឿងរបស់យើងផ្សេងទេប៉ុន្តែត្រឹមតែការស្ដាប់ធម៌ហ្នឹងគឺអត់បញ្ហាទេហើយតាក់ទងជាមួយនឹងការស្ដាប់ធម៌នេះយើងច្រើនតែគិតថាឲ្យពាក្យថាស្ដាប់ធម៌យើងគិតទៅដល់ការដែលមកអង្គុយស្ដាប់ពីលោកទេសឬក៏ពីសំណាក់លោកគ្រូធម្មមេចាណាមួយដែលគាត់បានទេសសម្ដែងបញ្យលអំពីធម៌ហ្នឹងអញ្ចឹងយើងគិតថាស្ដាប់ធម៌ហ្នឹងទាល់តែមកអង្គុយបាត់ជើងអញ្ចឹងទាល់តែមានរបៀបបែបហ្នឹងប៉ុន្តែដល់តែសភាពជាក់ស្ដែងការស្ដាប់ធម៌ហ្នឹងឈ្មោះថាធម្មទេសនាការស្ដាប់នៅព្រះធម៌ហ្នឹងបុណ្យសម្រាប់ដល់ការស្ដាប់ធម៌ហ្នឹងគឺទីណាក៏ដោយមិនថាដេកដើរឈរអង្គុយទេឲ្យតែការបង្អោនចិត្តដើម្បីស្ដាប់អាការបង្អោនចិត្តដើម្បីស្ដាប់ឈ្មោះថាចម្រើនដោយបុណ្យហ្នឹងគឺនៅត្រង់គណៈពេលហ្នឹងចិត្តហ្នឹងវាស្អាតណាបង្អោនទៅរកតែព្រះធម៌ស្ដាប់តែព្រះធម៌អាចិត្តស្អាតហ្នឹងគឺជាទូនៃមហាកុសលបុណ្យហ្នឹងក៏សម្រេចដោយការស្ដាប់ធម៌នឹងឯងឃើញទេប៉ុន្តែទិសដៅនៃការស្ដាប់ញោមបាសិកាសរីទាវនិងស្វាមីត្រូវជ្រាបថាមិនមែនស្ដាប់ដើម្បីបានបុណ្យហ្នឹងទេប៉ុន្តែបុណ្យវាកើតចេញអំពីការស្ដាប់ធម៌ហ្នឹងដែរញោមស្ដាប់ឲ្យទាន់ណាស្ដាប់ធម៌មិនមែនស្ដាប់ដើម្បីបានបុណ្យទេគឺស្ដាប់ដើម្បីយល់ឲ្យទាន់ណាញោមណាស្ដាប់ធម៌មិនមែនស្ដាប់ដើម្បីទទួលបានបុណ្យទេតែស្ដាប់ដើម្បីយល់ប៉ុន្តែអាខណៈចិត្តឯណាដែលផ្ទៀងដើម្បីស្ដាប់តែធម៌មួយយ៉ាងយកចិត្តទុកដាក់គណៈពេលហ្នឹងចិត្តហ្នឹងវាស្អាតដល់អាគណៈចិត្តហ្នឹងវាស្អាតហ្នឹងឯងឈ្មោះថាជាកុសលតើនេះញាតិញោមអញ្ចឹងបុណ្យហ្នឹងសម្រាប់ដោយការស្ដាប់ស្ដាប់ទៅឲ្យអ្នកទេសនាហ្នឹងក៏អត់អស់លុយដែរចំណាយតាមកំពង់កតិចតាហ្នឹងឯងចំណាយតាមកំពង់កចាំមើលទៅចប់ទៅហ្នឹងសុំស្មូតអីបន្តិចអីហ្នឹងជួនកាលកន្លែងខ្លះគាត់មិនថាសុំស្មូតទេក៏សុំមកបត់មកថាយកបត់អីចង់បានបត់អីអេបត់មិនបត់ចម្រៀងទេព្រះអង្គបត់ស្មូតអូបត់ស្មូតអាចជាតិបានបន្តិចហ្នឹងឯងអញ្ចឹងចង់បញ្ជាក់ថាការសំដែងធម៌ហ្នឹងអត់អស់លុយទេណាញាតិញោមណាការសំដែងធម៌ក៏មិនអស់លុយការស្ដាប់ធម៌ក៏មិនអស់លុយការគោរពអោនលំទោនញញឹមញញែមដាក់គោរពចំពោះចាស់ព្រឹទ្ធាចារក៏មិនអស់លុយឥឡូវសំពះគោរពដល់អ្នកមានសិលមានប្រធេរៈលោកគង់ក្នុងទីនេះក្តីញោមលើកដៃគោរពសំពះលោកជាដើមហ្នឹងអស់លុយអត់អត់អស់លុយទេហ្នឹងឯងអញ្ចឹងអត់អស់លុយ។